by Macy, guys. Do you see it? A star right there, a white star. Macy just let it out. You see? It becomes like a human now, guys. Yay! Statue of Liberty, guys. You see that, guys? I caught it. It looked like a star moving. It's like lit out from Macy, and then now it becomes Statue of Liberty, Lady of Freedom. បងប្អូនឃើញទេស្ត្រីហ្នឹងមកក្រមេឃគេហៅថា Lady of Freedom Mother of Freedom ហើយទៅពួកយើងសម្លេងពួកយើងទាំងអស់ម្នាក់បន្តិចហូរទៅចូលក្នុងខ្លួនគាត់បង្កើតទៅជាខ្ពស់ធំអញ្ចឹងកើតទៅជាច្បាប់រឹងមួយអញ្ចឹងហើយបានខ្ញុំចេះប្រាប់បងប្អូនស្រុកយើងណាគាត់សំណាងល្អមានច្បាប់រឹងនៅនឹង Paris Agreement ណាគឺគាត់នឹងហើយបងប្អូនឃើញមិញណាវាមិញភ្លើងអើយយេមិញបងប្អូនមិញភ្លើងមិញភ្លើងមេស៊ីបញ្ចេញផ្កាយសវាហោះដើរទៅចូលទៅចេញជា Statue of Libertyសាទរឯករាជ្យជាតិរបស់អាមេរិកកាំងបងប្អូនសូមរួមដៃគ្នាមួយខ្ញុំដើម្បីបកបង្ក្រាបរឿងអាក្រក់ពីហ៊ុនសែនប្រពន្ធរបស់គាត់គ្រួសារលោកហ៊ុនសែនខ្ញុំនិយាយថាអ្នកណាដែលចេះដឹងធំអីទេណាហើយនឹងស្ដាច់សពថ្ងៃហ្នឹង12នាក់ទេដែលហៅថាលោកយាយលោកអីហ្នឹងមានន័យថាអ្នកមានមិនដេចហ្នឹងឈ្មោះមិនដេចទេបងប្អូនហើយមកពីសម្រាប់ដែរទេចាំប្រាប់ហើយដែលថាស្ដេចប្រពុះរកដល់ស៊ីថានេះណាគឺជាព្រះអង្គចាស់ទេចាស់ថានេះទេដូចតាមមកទៅក៏បានខាងកូណាយើងពេកប៉ុន្តែបើយើងស្រីសហាយស្មន់ណាបងប្អូនគេដឹងតាំងពីដើមណាអ្នកឆ្លាតឆ្លៀសវៃដឹងណាគេចាប់ដាក់គុកដាក់ច្បាក់ឬក៏គេមានទេសចាញ់យូរហើយប៉ុន្តែលាក់អារឿងអស់ហ្នឹងណាចាំប្រវត្តិសាស្ត្រមានអាដើមក្នុងក្រុមគ្រួសារខ្ញុំដឹងច្បាស់បើអត់ធ្វើល្អនៅតែសុំកលុំមួយហ៊ុនសែនទៀតណាចាំយើងនាំគ្នាបកកក្រាតឲ្យអស់ពេលយើងបកកក្រាតឲ្យអស់ទៅអំណាចហ្នឹងយើងទៅដកមកវិញអា5ឆ្នាំបោះឆ្នោតឲ្យគេម្ដងហ្នឹងបងប្អូនអំណាចអស់ហ្នឹងយើងឲ្យទៅគេអំណាចគេហ្នឹងយកមកធ្វើបាបយើងវិញណាហើយទៅបើយើងចង់ទៀមអំណាចហ្នឹងមកវិញណាមានយើងរងចាំ5ឆ្នាំហើយបោះឆ្នោតទម្លាក់នោះហើយបានយើងដកអំណាចយើងមកវិញកុំឲ្យមនុស្សនឹងមានអំណាចហ្នឹងដើម្បីដើរយកទៅរកស៊ីតាក់ទងមកក្រមេឃពីដូចថាខ្ចីលុយប្រាក់នេះតាក់ទងរកស៊ី business អីចឹងបានអំណាចយើងឲ្យដែរអូចាប់ដើមហើយយេ
មានហើយប៉ុន្តែយើងត្រូវទាមទារសិទ្ធិសេរីភាព Let's go back home Okay guys it's over so I just want to show you the around the stuff where is the burn and we go home now guys see no more No, that's true. Okay people walk back home now guys look million of people Okay guys see you in the next video